ប្រសិនបើអស់លោកអ្នកហ៊ានបំផ្លាញនៅសម្ដាប់ធ្នាប់សាធារណៈនិងកេរ្តិ៍ឈ្មោះរបស់កម្ពុជាក្នុងពេលដែលកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃការប្រកួតស៊ីហ្គេមដ៏ជោគជ័យយើងសូមព្រមានចំពោះអស់លោកអ្នកឲ្យប្រយ័ត្នជាមួយនឹងទង្វើទាំងឡាយដែលខ្លួនបានធ្វើសូមឲ្យបណ្ដាពន្ធនាគាររៀបចំដើម្បីទទួលមេដឹកនាំគ្រប់ជាន់ថ្នាក់របស់គណៈបកភ្លើងទៀនប្រសិនបើគេហ៊ានប្រព្រឹត្តបទល្មើសទាំងឡាយសូមកុំងឿងយឺតជាមួយនឹងការប្រើប្រាស់នៅវិធានការច្បាប់ដើម្បីឆ្លើយតបជាមួយនឹងទង្វើដ៏គ្រោះថ្នាក់របស់គណៈបកភ្លើងទៀនបងប្អូនជនរួមជាតិជាពិសេសបងប្អូនដែលគាំទ្របកភ្លើងទៀនកាលពីម្សិលមិញថ្ងៃទី12យើងឃើញការចុញចេញផ្សាយនៃសេចក្តីប្រកាសរបស់គណៈបកភ្លើងទៀនថាម៉ោង3ថ្ងៃនេះនឹងទៅធ្វើការចុះឈ្មោះគណៈបកភ្លើងទៀនជាមួយនឹងគណៈកម្មការជាតិរៀបចំការបោះឆ្នោតទន្ទឹមនឹងនេះគណៈបកភ្លើងទៀនក៏បានចេញសារព្រមានទុកជាមុនមានចរិតជាការគៀបសង្កត់ទៅលើគណៈកម្មការជាតិជួបចាំការបោះឆ្នោតហើយក៏ជាការព្រមានទុកជាមុននៃការបង្កអស្ថិរភាពតាមរបបដែលហៅថាការតស៊ូមតិដោយសន្តិវិធីខ្ញុំសូមយកឱកាសនេះជម្រាបជូនបងប្អូនជាទីស្រឡាញ់ថាមេដឹកនាំខ្ជិលខ្ជាល្ងង់ហើយទម្លាក់កំហុសដាក់អ្នកដទៃខ្វះការទទួលខុសត្រូវបើទោះបីចុះឈ្មោះបានឬមិនបានសូមបងប្អូនកុំចាញ់បោកហើយមកជាប់គុកឬស្លាប់ជំនួសឲ្យមេដឹកនាំខ្ញុំសូមអំពាវនាវហើយបងប្អូនកុំចូលរួមសកម្មភាពណាមួយជាមួយនឹងមេដឹកនាំភ្លើងទៀនឲ្យសោះហើយក៏សូមបញ្ជាទៅគ្រប់អាជ្ញាធរគ្រប់ទីកន្លែងដែលមានសមត្ថកិច្ចមិនអនុញ្ញាតឲ្យមានការប្រមូលផ្ដុំប្រឆាំងជាមួយនឹងសណ្ដាប់ធ្នាប់សាធារណៈដែលកម្ពុជាកំពុងតែធ្វើជាម្ចាស់ផ្ទះនៃការប្រកួតស៊ីហ្គេមនោះឡើយអាជ្ញាធរក្រុមដំណាក់ពិសេសកម្លាំងប្រវត្តិតែមានការទទួលខុសត្រូវត្រូវត្រៀមបំរុងខ្លួនដើម្បីចាប់យកក្បាលម៉ាស៊ីននៃមេដឹកនាំទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិដែលហ៊ានចេញមុខប្រឆាំងគៀបសង្កត់ជាមួយនឹងសណ្ដាប់ធ្នាប់សាធារណៈដែលកំពុងតែប្រព្រឹត្តទៅយើងមិនអាចអត់អោនបានជាមួយនឹងទង្វើគ្មានការទទួលខុសត្រូវរបស់មេដឹកនាំគណៈបកភ្លើងទៀនបានទេយើងសូមប្រាប់ទៅមេដឹកនាំគណៈបកភ្លើងទៀនគ្រប់រដ្ឋាភិបាលពួកអ្នកនឹងទទួលរងនៅការឆ្លើយតបដ៏សមរម្យពីអស់លោកអ្នកប្រសិនបើអស់លោកអ្នកហ៊ានបំផ្លាញនៅសម្ដាប់ធ្នាប់សាធារណៈនិងកេរ្តិ៍ឈ្មោះរបស់កម្ពុជាក្នុងពេលដែលកម្ពុជាកំពុងធ្វើជាម្ចាស់ផ្ទះនៃការប្រកួតស៊ីហ្គេមដ៏ជោគជ័យយើងសូមព្រមានចំពោះអស់លោកអ្នកឲ្យប្រយ័ត្នជាមួយនឹងទង្វើទាំងឡាយដែលខ្លួនបានធ្វើសូមឲ្យបណ្ដាពន្ធនាគាររៀបចំដើម្បីទទួលមេដឹកនាំគ្រប់ជាន់ថ្នាក់របស់
คณะปะเพลิงเทียนปรสันบากีเห็นประพฤติบอดมือแต่งลายสมกรมเงินยืดจมวยนังกาปราประในวิทยานการฉบับดามใบชลอยตอบจมวยนังตงเวดอกรุธนะเราบอกคณะปะเพลิงเทียนพวกเกเมียนทเวกำฮอกลวนไอปันไดพวกเกใบเจี๊ยบบำพลายตะดอสันดับถนอมนังบำพลายตะดอปฏิจิตตามระเนี้ยบำพ่อให้เมียนก้าวนาเตรียมเตี้ยคีบสังกัดตะเลือกคณะกรรมการจิตเหยียบกรรมการบอชนาทน้องจำนำมาเผยคณะปะดับผมบุญคณะปะบานตะตูลรวยมาหายประหารจีนเลือดมันรื้อก่อติดจริงนี่ผลได้คณะปะเซิงเตียนให้ตะไว้คือเจ้าชั่วบ้านแต่สำหรับคณะปะเพลิงเตียนใบเจียมนาเจ้าบ้านนกคือคณะปะเพลิงเตียนคือคว้าเลขสนามกรุบกรอนดามใบเอาซ้ำสรอบเจียมวยหนึ่งกากำหนดในคณะกรรมการจิตจีบจอมกาบชนาขนมเลี้ยมเลี้ยรัฐบาลจอมเมียนเพรกจิตตัวก็เติร์สันดับพนอบส่องกลุ่มทีนี้เอาไปชวนเมียนสกายสกสารจอมส้มอมพีวเนียเนี่ยกอมโตรคณะปะเพลิงเตียนส้มเอาสงบสงัดกลุ่มทัวสกามือเพียบตามสกายอมพีวเนียรอเมดักน้อมคณะปะเพลิงเตียนจอมส้มผมเมียนสร้างจุดไม่มาลองเตี้ยจอมพวกเมดักน้อมคณะปะเพลิงเตียนเติร์กรุบดอจับเราเกิดรูปเติร์ดดอลสับเพียบก้าได้กำปองวิวัฒน์บานอย่างหล่อประสาขนมเปวิลีได้การประชีพทั่วชีมาจับเตี้ยบ่อเนี่ยในใต้บงเพียนยืนก็มันคล้ายหนังชลอยตอบจมูกหนังเปลยฉบับหนังปรนบัตรกาแตงไล่ดามใบรัศาในสถิติเพียบระบอบปฏิชีพนุกลายสมอคุณชมสมบัญชีธรรมมาดาเป็นนี่ខ្ញុំមិនបានដឹងថាតើគណៈកម្មការជាតិរៀបចំការបោះឆ្នោតសម្រេចឬមិនសម្រេចនោះឡើយហើយក៏នៅពេលវេលានៃក្រុមប្រឹក្សាធម្មនុញ្ញប៉ុន្តែអ្វីដែលភ្លើងទៀនបានធ្វើគឺបានបោះមួយជំហានមកមុនសកម្មរៀមកំហែងទៅដល់សន្តិសុខស្ថិរភាពតាមរយៈនៃការអំពាវនាវកម្លាំងគ្រប់គ្រងចូលរួមដូច្នេះខ្ញុំសូមបញ្ជាក់សារជាថ្មីអំពីវនាលឲ្យបងប្អូនគាំទ្រភ្លើងទៀនទាំងឡាយស្ងប់ស្ងាត់មិនធ្វើតាមសកម្មភាពតាមការញុះញង់អំពីវនាលរបស់មេដឹកនាំបាក់ភ្លើងទៀននោះទេសូមអរគុណសាជាថ្មីហើយម្យ៉ាងទៀតក៏សូមបញ្ជាក់ដែរថាខាងវិធានការផ្លូវច្បាប់អាយ៉ាដាំរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពសិក្សាជាមួយនឹងតរការតើចាត់វិធានការបែបណាក្នុងករណីដែលយើងត្រូវចាប់ខ្លួនឬខត់ខ្លួនមនុស្សបែបនេះ